មនុស្សដែលអាចចែករំលែកបាន ដែលអាចឲ្យទានបានចេះមួយចុះពីរមិនមែនគេមានទ្រព្យសម្បត្តិទេប៉ុន្តែគេមានចិត្តចេះឈឺឆ្អាលនៅទុក្ខធរៈអ្នកដតីចេះចែករំលែកពេលខ្លះបើគេចូលមកសុំអីឲ្យទៅមានហើយអីហើយ100ក្តី200ក្តី1000ក្តី2000ក្តីបើថាវាគ្មានលុយទេមានបាយមានទឹកជូនទៅនេះក៏ជាបុណ្យកុសលដែរមិនមែនចាំបាច់ទៅវត្តបានធ្វើបុណ្យបានទេណាមិនមែនទោះតែមានរោងបានធ្វើបុណ្យបានទេណាបុណ្យពិតប្រាកដគឺផ្ដើមចេញពីទូនៃចេតនាល្អអាចិត្តចង់ជួយចង់សង្គ្រោះចង់ឲ្យចង់ផ្ដល់ឲ្យចង់ឲ្យគេបានសុខដោយសារតែការលះបង់របស់ខ្លួននេះគឺជាជាបុណ្យតោះនេះញោមមិនមែនទៅចូលបុណ្យនឹងគេគេដាក់ឡើង20ម៉ឺនឯនេះមានតែ5000អៀនណាកុំអៀនញាតិញោមបាបគូអៀនបាបគូខ្មាស់បាបគូឆ្អើមបាបគូខ្ពើមប៉ុន្តែសេចក្តីល្អកុំឆ្អើមឲ្យសោះញោមស្គាល់ទឹកអប់ទេស្គាល់ទេទឹកអប់ទៅបីមួយដំណក់មូលគីលទូចមួយក៏វាអាចសាយភីក្លិនក្រអូបបានដែរតិចហ្នឹងក៏វាមានក្លិនក្រអូបបានដែរមួយឈីតមកហ្នឹងក៏ក្រអូបបានដែរកុំបោះបង់ឲ្យសោះសេចក្តីល្អដូចគ្នាចឹងដែរហើយសេចក្តីល្អដែលយើងបានធ្វើទៅហើយមានក្លិនក្រអូបជាងទឹកអប់ទៅទៀតអានឹងក្រអូបតែអាទឹកអប់ហ្នឹងវាក្រអូបក្រអូបបណ្ដោយបណ្ដោយខ្យល់ខ្យល់ទៅណាវាក្រអូបទៅនឹងប៉ុន្តែដល់តាគេឈ្មោះល្អមានសិលល្អមានការចេះចែករំលែកអាទូនៃសេចក្តីល្អដែលបានផ្ដល់ឲ្យមនុស្សគ្រប់គ្នានៅជុំវិញខ្លួនហ្នឹងឯងពេលដែលគេទទួលបាននៃការចែករំលែកគេទទួលបាននៅសេចក្តីសុខគេនឹងផ្សាយនៅគេឈ្មោះឲ្យយើងមិនមែនយើងនឹងឯងចង់បានគេឈ្មោះល្អទេប៉ុន្តែអាទង្វើល្អដែលយើងបានសាងនោះឯងវានឹងនាំឲ្យយើងទទួលបាននៅកិត្តិស័ព្ទកិត្តិនាមល្អដោយអំណាចនៃសេចក្តីល្អមនុស្សថ្លៃថ្នូរដោយសារការប្រព្រឹត្តល្អ។